ួស្តីអ្នកទាំងអស់គ្នាហើយស្វាគមន៍ថ្មីចំពោះការវិលត្រឡប់មកវិញក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញនៅកម្មវិធីរបស់ Android 1ដែលវាងាយស្រួលក្នុងការបង្កើត intro វីដេអូនៅក្នុង YouTube របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាបានឃើញហើយ intro របស់ខ្ញុំគឺសាមញ្ញហើយខ្ញុំស្រឡាញ់បែបហ្នឹងគឺมันមានភាពរញ៉េរញ៉ៃវាគឺជាអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែត្រូវការដូចគ្នាព្រោះថាមានមួយចំនួនគឺផ្ដោតទៅលើ intro ហើយគាត់មិនទាន់ចេះធ្វើ intro ទេហើយគាត់មិនដឹងថាតើកម្មវិធីអ្វីដើម្បីធ្វើ intro ស្អាតរបស់ Android អញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនាទាំងអស់គ្នាកម្មវិធីដែលខ្ញុំណែនាំមកទាំងអស់គ្នានៅពេលនេះគឺមានឈ្មោះថា Animated Touch ដោយកម្មវិធីនេះយើងអាចចូលទៅក្នុង Google ដើម្បី download បានឥឡូវយើងទៅ download ទាំងអស់គ្នាសិនយើងចូលទៅក្នុង Google ឬក៏ Play Store យើង search ពាក្យថាហើយកម្មវិធីខាងលើគេនឹងអ្នកទាំងអស់គ្នាធ្វើការជួយដើម្បី install មកអញ្ចឹងខ្ញុំសុំមួយធំនេះ logo វាគឺមានរូបភាពបែបហ្នឹងហើយឈ្មោះគឺ animated touch ដើម្បីជាភាពងាយស្រួលអ្នកទាំងអស់គ្នាអាច check link នៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីងាយស្រួលក្នុងការ download អញ្ចឹងបន្ទាប់មកយើងបានកម្មវិធីនឹងហើយយើងធ្វើការបើកកម្មវិធីនឹងមកមុនដំបូងវាទាមទារការ allow ច្រើនទាមទារការអនុញ្ញាតច្រើនអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការអនុញ្ញាតដើម្បីឲ្យកម្មវិធីនេះវាអាចវិលលុកនៅក្នុងទូរស័ព្ទរបស់យើងបានឥឡូវយើងមើលក្នុងនេះគឺវាមានរូប3គឺខាងមុខនេះដាក់ថា video ហើយខាងនេះគឺ play ហើយខាងនេះគឺ gif ឥឡូវយើងសុំយកពាក្យកណ្ដាលគេគឺ play មានពាក្យតែគឺរូបភាព sorry ជីមកជំហានដំបូងនេះគឺជាកន្លែងយើងត្រូវវាយពាក្យដែលយើងចង់ដាក់ទៅលើ intro របស់យើងអញ្ចឹងភាគច្រើន intro គឺឈ្មោះ channel ខ្ញុំសម្រាប់ថា do teach អូខ្ញុំលុបជានឹងអស់សិន sorryនេះគឺជាគំរូរបស់វា Dotich Channel ញ៉ាថិចហើយជួយរបៀប Play ជួរខាងលើហ្នឹងវាគឺជាយើងអាចហៅបានថាវាជាប្រភេទឬក៏វាជា Style ហើយខាងក្រោមនេះគឺជា Style ពណ៌ខាងនេះគឺជា Style Mode ហើយយើងមើលជួយមួយមកគឺមានបែបនេះអូខេហើយយើងឆ្លាញ់មួយណាយើងរើសមួយហ្នឹងទៅមានច្រើនខ្ញុំពេញចិត្តមួយនេះដែរប៉ុន្តែខ្ញុំអត់បានដាក់មួយនឹងទេខ្ញុំដាក់មួយទៀតដែលស្អាតជាងនឹងវាសាមញ្ញឥឡូវខ្ញុំចង់ដូរពណ៌ខាងក្រោមគឺជាពណ៌របស់វាមានច្រើនមែនទែនយើងអាចរើសបានណាហើយខ្ញុំសម្រួលពណ៌ក្រហមពួកខ្ញុំស្វែងរកក្រហមអូនេះជាស្អាតនេះអូខេមានច្រើនប្រភេទមែនទេអ្នកគិតទាំងអស់គ្នាហើយស្អាតស្អាតវាមានភាពសាមញ្ញអឺ intro របស់ខ្ញុំគឺមួយនេះឯងប៉ុន្តែខ្ញុំបានបន្ថែមរូបភាពនៅខាងក្រោយវិញដូចទី channel ហើយមានរូបខ្វាត់មួយជុំនឹងក្នុងនោះមានច្រើនខ្ញុំសូម preview ឲ្យមើលឲ្យបានច្រើនតិចបងប្អូនងាយស្រួលឲ្យចាប់អារម្មណ៍ឥឡូវឧទាហរណ៍ថាខ្ញុំស្រឡាញ់ channel មួយ channel sorry ខ្ញុំស្រឡាញ់ intro មួយនឹងហើយខ្ញុំក៏ចុចលើរូបកញ្ញីដើម្បី select វាមានកន្លែងនេះ format ហ្នឹងគឺមាន square គឺការ៉េរៀងការ៉េពួនជ្រុងស្មើហើយនឹងរៀង landscape គឺទំហំរបស់ YouTube ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាធ្វើវីដេអូសម្រាប់ YouTube យើងចូលពាក្យ landscape មកជួយពាក្យ landscape ហើយវាមានជម្រើស size របស់យើងគឺមាន3 size មាន512មាន720ហើយនឹង1080យើងយក1080មកហើយវា okay អញ្ចឹងយើងបាន select ទំហំ resolution វាហើយយើងចូលមកខាងលើវិញពីនេះអញ្ចឹងវាមាន2ជម្រើសគឺមាន save as gif ហើយនឹង save as video យើងចង់យកជាប្រភេទ gif ក៏បានឬក៏ជា video ក៏បានអញ្ចឹងអ្នកគេប្រកាសទៅយកទៅ video ឲ្យមែនទេអូខេខ្ញុំក៏ video ដែរតោះជិះទៅពី video មកអញ្ចឹងវាកំពុង export ឲ្យឃើញហ៎រួចចាំមក play វានឹងបញ្ចប់ការ export រួចរាល់វាពិតជាមានភាពងាយស្រួលមែនទែនកម្មវិធីនេះហើយវាសាមញ្ញថែមទៀតផងអូខេនៅពេលនេះកម្មវិធីនេះបានបញ្ចប់រួចរាល់ហើយឥឡូវយើងចូលទៅមើល intro របស់យើងនៅក្នុង photo ក្នុង gallery របស់យើងថាតើវាមានស្រាប់ជាប់ឬក៏អត់នេះឃើញទាំងអស់គ្នាបាទ do teach channel យើងយើង play មកឥឡូវយើងសុំចូលទៅកាន់កម្មវិធីមួយទៀតហើយខ្ញុំនឹងធ្វើមួយទៀត intro ឲ្យបានស្អាតជាងនេះខ្ញុំសុំដាក់ពាក្យខ្ញុំសុំលុបវាចេញហើយខ្ញុំដាក់ថា free intro yesអញ្ចឹងខ្ញុំសូមរើសក្រៃរូបភាពនេះមួយជួយលុបវាមួយមក
ឺយើងត្រូវការចង់ដាក់រូបភាព background បន្ថែមទៅលើ intro របស់យើងអញ្ចឹងខ្ញុំសូមរើសរូបភាពណាដែលមានភាពស្រស់ស្អាតបន្តិចធ្វើជា background របស់ខ្ញុំខ្ញុំសូមរើសមួយនេះអូខេមួយនេះចុះយើងសេរីមកតោះមកជិះលុបថេចជិះលុបរូបថេចហើយជិះលុប play អញ្ចឹង intro យើងវាមាន background ពីខាងក្រោយមកឃើញឃើញហ្នឹងហើយគឺជាចំណុចពិសេសរបស់កម្មវិធីហ្នឹងខ្ញុំត្រង់កន្លែងហ្នឹងមួយហើយសឡាញ់ដែលសំខាន់បំផុតនោះគឺត្រង់កន្លែង export ជា video គឺវាអាច export ដល់បានដល់កម្រិត 1080p គឺធំមែនទែនហើយច្បាស់សម្រាប់ computer ខ្ញុំសូមរើសជម្រើសផ្សេងប្រភេទផ្សេងឲ្យស្អាតជាងហ្នឹងមួយនេះស្អាតតាឃើញទេវាងាយស្រួលហើយវាសាមញ្ញអ្នកទាំងអស់គ្នាអាចធ្វើការដោនឡូតបានលីងនៅខាងក្រោមវីដេអូរបស់ខ្ញុំអរគុណច្រើនសម្រាប់ការទស្សនាហើយមានតែប៉ុណ្្នឹងឯងជួបនៅវីដេអូក្រោយបាយបាយ